សួស្តីលោកលស្រីនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយរបស់វិទ្យុបារាំងត្រជាតិ RFI នៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មាននៅរិទ្ធមូនីកាលោកកឹមសុខានិងលោកសខេងលែងខ្លាចជាដៃគូសន្តានានៅក្នុងរដ្ឋសភាជាផ្លូវការ លោកសំរងស៊ីថាច្បាប់ថ្មីនឹងរៀបចំឲ្យមានប្រព័ន្ធបាក់តែមួយឡើងវិញដោយកាលពីសម័យកុម្មុយនីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនរំលឹកប្រាប់អាជ្ញាធរខេត្តព្រៃវែងមិនឲ្យពលរដ្ឋជួលដីតាមព្រំដែនបារាំងធ្វើរបងពាត់ទូអេហ្វែលដល់ល្បីល្បាញយោធាទូគីស្លាប់អស់3នាក់ដោយសារតែការវាយប្រហារអចេតនានៃកងអាកាសរុស្ស៊ី ដំណែងជាដៃគូសន្តានានៅក្នុងរដ្ឋសភានេះមានន័យថាដំណែងជាដៃគូសន្តានានៅក្នុងរដ្ឋសភារវាងលោកកឹមសុខានិងលោកសខេងត្រូវបានរំលាយទាំងស្រុងហើយបន្ទាប់ពីរដ្ឋសភាកាលពីថ្ងៃទី31ខែមករាបានអនុម័តលើសំណើសុំធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាលើប្រការ41ថ្មីៗស្ដីអំពីការលុបចោលដំណែងប្រធានក្រុមមតិភេតិចនៃរដ្ឋសភារបស់លោកកឹមសុខាដែលមានឋានៈស្មើនាយរដ្ឋមន្ត្រីនេះបបផ្អែកតាមសេចក្តីសម្រេចរបស់រដ្ឋ
ដែលមានឋានៈស្មើនឹងរដ្ឋមន្ត្រីត្រូវបានលុបចោលទាំងស្រុងហើយក៏ដោយតែលោកកម្មសុខានៅតែជាសមាជិករដ្ឋសភាធម្មតាដោយមិនបានបាត់បង់តំណែងនេះទៅជាមួយនោះទេលោកសុខខេងក៏ដូចគ្នាអញ្ចឹងដែរបន្ថែមពីលើការលុបចោលតំណែងឋានៈដឹកនាំតំណាងរាស្ត្រនិងតំណែងប្រធានក្រុមមតិភេតតិចនៃរដ្ឋសភាហើយនោះរដ្ឋសភាក៏បានដកហូតមធ្យោបាយនានាពីឋានៈដឹកនាំគណបក្សទាំងពីរដែរដោយរួមមានការិយាល័យធ្វើការដែលស្ថិតនៅក្នុងរដ្ឋសភាន
ដែលបានបញ្ជាក់ថាលោកកឹមសុខាបានស្ថិតនៅក្នុងដំណែងជាប្រធានក្រុមអតិថិជនជំនួសលោកសោមយ៉ាងស៊ីត្រឹមតរយៈពេល1ដល់ខែធ្នូឆ្នាំ2016ដែលដំណែងនេះលោកកឹមសុខាទទួលបានការពីថ្ងៃទី6ខែធ្នូឆ្នាំ2016 ដើមហេតុដែលនាំឲ្យឈានដល់ការរំលាយដំណែងឋានៈដឹកនាំដំណាងរាស្ត្រនិងដំណែងប្រធានក្រុមអតិថិជនរដ្ឋសភាគឺបណ្ដាលមកពីការចរចាទាមទារឲ្យដាក់របៀបវារៈស្ដីពីការដោះលែងអ្នកទោសដែលធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនសប្បាយចិត្តក៏ស្នើមានការធ្វើវិសាស្ត្រកម្មបដបញ្ជាផ្ទៃក្នុងរដ្ឋសភានេះ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាការលុបចោលដំណែងប្រធានក្រុមអតិថិជនរដ្ឋសភារបស់លោកកឹមសុខានេះគឺដើម្បីកុំឲ្យភាគីគណបកប្រឆាំងប្រើប្រាស់យន្តការនេះជាច្រកមួយដើម្បីចោចចោលមានការដោះលែងអ្នកទោសដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់ទុកថាគឺជាការបំពានដល់អំណាចតុលាការនៅក្នុងប្រទេសកម្ពុជាតែសម្រាប់គណបកសង្គ្រោះជាតិការធ្វើវិសាស្ត្រកម្មបដបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាសតែ 68% ប្រធានគណៈបកប្រឆាំងលោកសំរងស៊ីនៅថ្ងៃនេះបានបញ្ចេញសារប្រតិកម្មទៅនឹងគម្រោងវិសាស្ត្រនកម្មច្បាប់ថ្មីមួយដែលលោកចង់សម្ដៅទៅលើច្បាប់ស្ដីពីគណៈបកនយោបាយលោកសំរងស៊ីបានហៅការធ្វើវិសាស្ត្រនកម្មច្បាប់នេះថានឹងធ្វើឲ្យមានប្រព័ន្ធបកតែមួយឡើងវិញដោយកាលពីសម័យកុម្មុយនីសប្រតិកម្មរបស់លោកសំរងស៊ីធ្វើឡើងបន្ទាប់ពីគណៈបកប្រជាជនកម្ពុជាបានស្នើធ្វើវិសាស្ត្រនកម្មច្បាប់តាមការលើកឡើងរបស់លោកនា
លោកសំរងស៊ីបានសរសេរបន្តថាច្បាប់នេះនឹងរៀបចំឲ្យមានប្រព័ន្ធបកតែមួយឡើងវិញដោយការសម័យកុម្មុយនីសលោកបន្តថាគេកំពុងតែតបតែងច្បាប់នេះដោយសម្ដៅមកលើរូបលោកក្នុងឋានៈលោកជាប្រធានគណៈបកសង្គ្រោះជាតិដោយសារតែគណៈបកសង្គ្រោះជាតិជាគណៈបកប្រឆាំងតែមួយគត់ដែលមានតំណាងរៀបចំឆ្នោតក្នុងរដ្ឋសភាហើយដែលជាគណៈបកតែមួយគត់ដែលអាចប្រកួតឈ្នះគណៈបកប្រជាជនកម្ពុជាបានមានការបោះឆ្នោតត្រឹមត្រូវលោកសំរងស៊ីបញ្
លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនបានឲ្យដឹងថាលោកមិនបានចាប់អារម្មណ៍នឹងការលើកឡើងរបស់ទួនដិតសំរងស៊ីដែលកំពុងខ្លាយខ្លួនជាជនវិកលចរិតនោះទេព្រោះលោកសំរងស៊ីកំពុងតែឆ្លេះឆ្លាប់ព្រួយបារម្ភខ្លាចបាត់បង់ជីវិតនយោបាយរបស់គាត់ហើយគាត់និយាយគ្មានការទទួលខុសត្រូវអ្នកនាំពាក្យគណៈបកកណ្ដាលនោះនេះបញ្ជាក់ថាការធ្វើវិសាស្ត្រកម្មច្បាប់នេះគឺប្រកបជាប៉ះពាល់ដល់ជីវិតនយោបាយរបស់លោកសំរងស៊ី
ពីមានការផ្ដួចផ្ដើមការពីពេលថ្មីថ្មីនេះរបស់លោករាជរដ្ឋមន្ត្រីហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាដែលលោកលើកឡើងថាអ្នកមានទោសនឹងមិនអាចធ្វើជាប្រធានអនុប្រធានគណៈបកនយោបាយបានទេហើយបើទោសធ្ងន់ធ្ងរនឹងអាចរំលាយគណៈបកថែមទៀតផង សូមបញ្ជាក់ថាច្បាប់ស្តីពីគណៈបកនយោបាយនៅកម្ពុជាត្រូវបានបង្កើតឡើងកាលពីថ្ងៃទី28ខែតុលាឆ្នាំ1997ក្នុងអាណត្តិទី1នៃនីតិកាលរដ្ឋសភាច្បាប់នេះមាន11ចំពុកនិង48ត្រាហើយត្រូវបានចុះហត្ថលេខាដោយលោកជាស៊ីមអតីតប្រធានប្រសិទ្ធិនៅខែវិច្ឆិកាឆ្នាំដដែលដែលកាលនោះលោកជាស៊ីមក្នុងឋានៈជាប្រមុខរដ្ឋស្តីទី ជំនាញរឿងរ៉ាវគិតកម្មលើលោកបណ្ឌិតកែមលៃវិញនៅថ្ងៃទី10ខែកុម្ភៈលោកសំរងស៊ីប្រធានគណៈបកប្រឆាំងបានសរសេរនៅលើបណ្ដាញសង្គមរបស់លោកថាការពីថ្ងៃទី9ខែកុម្ភៈកន្លងទៅតុលាការរដ្ឋកាលីហ្វ្រុកញ៉ាសារ៉ាត់អាមេរិកបានសម្រេចទទួលយកសំណើរបស់លោកទាមទារឲ្យក្រុមហ៊ុន Chevron ដែលជាម្ចាស់ស្ថានីយ៍ប្រេងសាំងកាល់តិចនៅប្រទេសកម្ពុជាបញ្ចេញវីដេអូកាមេរ៉ាសុវត្ថិភាពដែលបានថតរូបភាពនៃការបាញ
លោកហ៊ុនសែននាយរដ្ឋមន្ត្រីកម្ពុជាបានរំលឹកដល់អាញាធរខេត្តប្រៃវែងថាមិនត្រូវអនុញ្ញាតឲ្យពលរដ្ឋជួលដីតាមព្រំដែនឡើយនេះគឺជាការលើកឡើងរបស់ប្រមុខរដ្ឋាភិបាលកម្ពុជានៅក្នុងពិធីជួបសំណេះសំណាលជាមួយនឹងអាញាធរខេត្តប្រៃវែងកាលពីម្សិលមិញបញ្ហាសន្តិសុខសណ្ដាប់ធ្នាប់និងសេវាសាធារណៈក៏ត្រូវបានលើកឡើងដែរនៅក្នុងជំនួបនេះអឹមរចនារីកា អញ្ញាធរខេត្តប្រៃវែងត្រូវសហការល្អជាមួយអញ្ញាធរវៀតណាមដើម្បីជួយឲ្យពលរដ្ឋងាយស្រួលរកស៊ីជាមួយគ្នាហើយលើសពីនេះមន្ត្រីអនុញ្ញាតឲ្យពលរដ្ឋខ្មែរជួលដីនៅតាមព្រំដែនឡើយនេះគឺជាខ្លឹមសារនៃការលើកឡើងរបស់ប្រមុខរដ្ឋបាលកម្ពុជានៅក្នុងជំនួបសំណេះសំណាលជាមួយមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធក្នុងខេត្តប្រៃវែងនៅថ្ងៃទី10ខែកុម្ភៈសូមជម្រាបថានេះមិនមែនជាលើកទី1ទេដែលលោកហ៊ុន
ដែលអាចធ្វើឲ្យថ្នាក់ថ្នាក់ ដល់ប្រជាពលរដ្ឋបើតាមប្រមុខរដ្ឋបាលកម្ពុជាអញ្ញាធិការខេត្តព្រៃវែងត្រូវផ្សព្វផ្សាយឲ្យបានទូលំទូលាយនៅសារាចរណែនាំអំពីផ្សារលក់ដូរនិងការលុបចោលការបង់ថ្លៃសម្រាប់ប្រជាពលរដ្ឋដែលលក់ដូរតូចតាចតាមកញ្ច្រែងកញ្ជើនិងល្អីជាដើមលោកបញ្ជាក់ទៀតថានៅខែមេសាខាងមុខនេះនៅតំបន់មួយចំនួនក្នុងខេត្តព្រៃវែងតម្លៃអគ្គិសនីក្នុងមួយគីឡូវ៉ាត់ម៉ោងនឹងត្រូវធ្លាក់ថ្លៃមកនៅត្រឹម 400 រៀលសម្រាប់អ្នកប្រើប្រាស់ក្រោម 50 គីឡូវ៉ាត់ម៉ោងនិង 790 រៀលសម្រាប់អ្នកប្រើប្រាស់លើស 50 គីឡូវ៉ាត់ម៉ោង
ចាប់ពីថ្ងៃទី12ខែកុម្ភៈដល់ថ្ងៃទី15ខែកុម្ភៈខាងមុខនេះស្ថានភាពអាកាសធាតុនឹងត្រជាក់ខ្លាំងក្នុងកម្រិតអបអបរមាដល់5អង្សាសេពិសេសគឺនៅខេត្តរតនគិរីនិងខេត្តមណ្ឌលគិរីនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងធនធានទឹកនៅឧត្តមនិយមកាលពីម្សិលមិញនេះក្រសួងធនធានទឹកបានបន្ថែមថាក្រៅពីខេត្តទាំងពីរខាងលើនេះក៏នៅមានខេត្តមួយចំនួនទៀតផងដែរដែលនឹងចុះត្រជាក់ដែលរួមមានខេត្តព្រះវិហារ នៅក្នុងអំឡុងពេលនេះពុំមានភ្លៀងធ្លាក់ទេតែមានធ្លាក់ខ្យល់ជំនោរនិងផ្ទៃមេឃមានសភាពអ៊ូអាប់ខ្លាំងដោយអាប់និងទឹកសន្សើមពិសេសគឺនៅតំបន់ខ្ពង់រាប ในดัชนีปีปอนด์ดับปรับปีนี้มีการปตุริกเรียดาลังเว้นในจุงือปราสาทบาเซย์แต่เลือดสัตว์มอนตีในขนมขายจำนวนปีนุกือกำปองทอมหนึ่งสไบเรียงและปะปอลสัตว์ตีประมาณเชียใบปอนกบาลหนึ่งมอนจุดใบรอยกบาลกระทรวงเกษตรกรรมบานประกาศดัชนีสไบเรียงเชียดับมอนทัดกรรมการตรวจพินิจจุงือปราสาทบาเซย์ระยะเป็นมวยคายคือรอปิดไทยตีมาเพย์ประมัยคายมากระดาษดัชนีตีมาเพย์ประมัยคายกุมเพะได้ห้ามมัน រដ្ឋមន្ត្រីក្រសួងកសិកម្មលោកវិញសាខុនបានចុះហត្ថលេខាលើប្រកាសមួយស្ដីអំពីការអនុញ្ញាតឲ្យក្រុមហ៊ុនលីមរ៉ូយ៉ាល់ជាន់ស្តុកបង្កើតរោងម៉ាស៊ីនកែច្នៃឈើនិងផលិតគ្រឿងសង្ហារឹមជាបណ្ដោះអាសន្នមួយកន្លែងដែលមានទីតាំងស្ថិតនៅក្នុងស្រុកស្នួលខេត្តក្រចេះវត្តមានរោងម៉ាស៊ីនកែច្នៃឈើដូចនេះធ្វើឲ្យមានការបារម្ភអំពីសំណាក់ប្រជាសហគមន៍ការពារព្រៃឈើអំពីការត្រឡប់មកម្ដងទៀតនៅវិនិច្ឆ
ដំណើរការធ្វើអាជីវកម្មកែច្នៃឈើដោយគោរពទៅតាមលក្ខខណ្ឌជាច្រើន ប្រកាសពីនៃប្រកាសនេះបានតម្រូវឲ្យក្រុមហ៊ុនរៀបចំគំនូរប្លង់បច្ចេកទេសផលិតកម្មនិងអនុវត្តតាមគោលការណ៍បច្ចេកទេសនិងច្បាប់ស្តីពីព្រៃឈើឈើពាក់កណ្ដាលសម្រាប់ដែលដឹកជញ្ជូនចូលក្នុងបរិវេណរោងម៉ាស៊ីនត្រូវមានលិខិតអនុញ្ញាតចេញដោយសមត្ថកិច្ចរដ្ឋបាលព្រៃឈើអនុញ្ញាតឲ្យរដ្ឋបាលព្រៃឈើចេញចូលត្រួតពិនិត្យសកម្មភាពរោងម៉ាស៊ីនគ្រប់ពេលវេលា ត្រូវទទួលខុសត្រូវលើគ្រប់បទល្មើសដែលកើតមានក្នុងបរិវេណរោងម៉ាស៊ីននិងត្រូវបំពេញលក្ខខណ្ឌមួយចំនួនទៀតលោកសេងសុខហេងអ្នកសម្របសម្រួលបណ្ដាញសហគមន៍ព្រៃឡង់ប្រតិកម្មថាយោងទៅលើស្ថានភាពព្រៃឈើកម្ពុជាបច្ចុប្បន្នរដ្ឋាភិបាលគួរតែមានការបិទទាំងស្រុងនៅការកែច្នៃឈើគ្រប់ប្រភេទមួយរយៈនិងមានយន្តការត្រួតពិនិត្យការកែច្នៃផលិតផលព្រៃឈើឡើងវិញ លោកថាព្រៃឈើកម្ពុជាស្ថិតក្នុងភាពប្រកាសអាសន្នហើយមិនមានព្រៃឈើណាសេសសល់សម្រាប់ធ្វើការកែច្នៃទេគឺមានតែព្រៃឈើដែលស្ថិតនៅក្នុងតំបន់ការពារដែនជម្រកសត្វព្រៃនិងដែនអភិរក្សរបស់ក្រសួងបរិស្ថាន រដ្ឋបាលព្រៃឈើក្រសួងកសិកម្មរួមទាំងអ្នកនាំពាក្យក្រសួងនេះផងដែរបានបដិសេធការធ្វើអត្ថាធិប្បាយបន្ថែមលើការចេញអាជ្ញាប័ណ្ណអនុញ្ញាតឲ្យមានក្រុមហ៊ុនកែច្នៃឈើនិងផលិតផលគ្រឿងសង្ហារឹមនេះ លោកឧត្តមសេនីយ៍ត្រីអេងហ៊ីអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសដែលជាស្ថាប័នរដ្ឋាភិបាលទុកចិត្តឲ្យដឹកនាំគណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើលើកឡើងថាគណៈកម្មការនេះបង្ក្រាបតែករណីឈើដែលល្មើសច្បាប់តែការពារក្រុមហ៊ុននិងសហគមន៍កែច្នៃឈើដែលមានច្បាប់អនុញ្ញាត ចាប់ពីថ្ងៃទី11ខែកុម្ភៈនេះតទៅអត្តពលិកកីឡាវាយកូនបាល់កម្ពុជាចំនួន7រូបនិងប្រកួតប្រជែងជាមួយនឹងអត្តពលិកមកពីបណ្ដាកោះនិងប្រទេសជាច្រើនទូទាំងពិភពលោកចំនួន18ផ្សេងទៀតដើម្បីដណ្ដើមជើងឯកនៅក្នុងព្រឹត្តិការណ៍ប្រកួតកីឡាវាយកូនបាល់ពានរង្វាន់យុវជនក្រោមអាយុ15ឆ្នាំ Tennis Cambodia ITF Junior 2017 សូមបញ្ជាក់ថាព្រឹត្តិការណ៍នេះគឺរៀបចំដោយសហព័ន្ធកីឡាវាយកូនបាល់កម្ពុជាសហការជាមួយនឹងសហព័ន្ធកីឡាវាយកូនបាល់អន្តរជាតិនេះគឺប្រព្រឹត្តពីថ្ងៃទី11 ដល់ថ្ងៃទី26/6ខែកុម្ភៈនៅក្លឹបកីឡាកម្ពុជា មួយខែដំបូងនៃឆ្នាំ2017អគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានប្រមូលចំនួនពន្ធគ្រប់ប្រភេទមកចូលថវិកាជាតិបានជិត250លានដុល្លារអាមេរិកការប្រកាសអំពីការប្រមូលចំនួនពន្ធនេះគឺធ្វើឡើងកាលពីថ្ងៃទី10ខែកុម្ភៈនៅក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលគ្រប់គ្រងប្រមូលចំនួនប្រចាំខែមករានិងប្រចាំឆ្នាំ2017របស់អគ្គនាយកដ្ឋានពន្ធដារ
ខុសពីរូបថតលាទូអេហ្វែលនៅក្នុងឆ្នាំ2017ពីព្រោះថាអច្ឆរិយៈដ៏ល្បីល្បាញតំណាងប្រទេសបារាំងរូបថតនៅថ្ងៃនេះប្រហែលជាអាចខុសពីរូបថតលាទូអេហ្វែលនៅក្នុងឆ្នាំ2017ពីព្រោះថាអច្ឆរិយៈវត្ថុកំពូលជាង300ម៉ែត្រធ្វើអំពីដែកឈើអណ្ដែតកណ្ដាលក្រុងប៉ារីជាមួយនឹងសួនច្បារដាច់កន្ទុយភ្នែកនៅប្រព័ន្ធស្ទឹងសែននិងត្រូវពត់ដោយរបងកញ្ចក់ដ៏ខ្ពស់របងកញ្ចក់ដែលសង់ឡើងដើម្បីកាត់បន្ថ
ក្រុងប៉ារីសបានសម្រេចសាងសង់ជញ្ជាំងការពារជាលក្ខណៈយូអង្វែងជញ្ជាំងកញ្ចក់ថ្លាបណ្ដោយ200ម៉ែត្រនិងប្រតិបត្តិការតម្លៃប្រមាណជា20លានអឺរ៉ូនិងត្រូវសាងសង់បណ្ដោះចេញនៅលើដីព័ទ្ធជុំវិញទួយហ្វែលនិងសួនច្បារទាំងមូលកញ្ចក់មួយផ្ទាំងមួយផ្ទាំងមានកម្ពស់2ម៉ែត្រ50ធន់នឹងគ្រាប់កាំភ្លើងជិតផ្ទុះនឹងការបើកបុកទម្លុះផង ដើម្បីអាចចូលទស្សនាទួយអេហ្វែលឬក៏ចូលក្នុងរង្វង់ទីធ្លានឹងសួនច្បារគេត្រូវឆ្លងកាត់ទ្វារសុវត្ថិភាពព្រមទាំងការស្ទាបនឹងឆែកឆេសិនក្រៅអំពីបានបង្កើនសុវត្ថិភាពវិធានការសាងសង់ជញ្ជាំងកញ្ចក់នេះនឹងធ្វើឲ្យទួយអេហ្វែលមានសម្រស់ដើមឡើងវិញពីព្រោះតាំងពីជាច្រើនខែមកហើយដែលអាជ្ញាធរក្រុងប៉ារីសបានដាក់រនាំងដែកនិងទ្វារសុវត្ថិភាពនៅជើងទួយអេហ្វែលជាលក្ខណៈបណ្ដោះអាសន្នប៉ុន្តែវាបានធ្វើឲ្យ
ដែលមានការប្រកាសថាមានការឡើងចុះនៃចំនួនអ្នកដែលត្រូវបានចាប់ខ្លួនដោយសារតែការប្រព្រឹត្តខុសច្បាប់ក្នុងទីក្រុងប៉ារីសដោយសារតែមានការប្រកាសថាមានការឡើងចុះនៃចំនួនអ្នកដែលត្រូវបានចាប់ខ្លួនដោយសារតែការប្រព្រឹត្តខុសច្បាប់ក្នុងទីក្រុងប៉ារីសដោយសារតែការប្រកាសថាមានការឡើងចុះនៃចំនួនអ្នកដែលត្រូវបានចាប់ខ្លួនដោយសារតែការប្រព្រឹត្តខុសច្បាប់ក្នុងទីក្រុងប៉ារីសដោយសារតែការប្រកាសថាមានការឡើងចុះនៃចំនួនអ្នកដែលត្រូវបានចាប់
ពីពិភពលោកពីការគម្រាមកំហែងពីរយៈកម្មនេះធ្វើឡើងដោយគិតគូរយ៉ាងអត់អន់បំផុតរាប់ទាំងបញ្ហាសម្រាប់បរិស្ថានដើមហើយបើទោះបីជាមានរបងក៏ដោយក៏ជនទូទៅនៅតែអាចចិញ្ចូលកំសាន្តនៅក្នុងទីធ្លាទូអេហ្វែលនេះដោយឥតគិតថ្លៃដដែល នៅក្រុងហុងកុងពលិការពីខែសុខថាពួកគេបានចាប់ខ្លួនបរិមាណអ្នកពីបាត់បង្កឲ្យមានអគ្គីភ័យឆាប់ឆេះនៅក្នុងរថភ្លើងក្រំដីអគ្គីភ័យនេះបានបង្កឲ្យមានមនុស្សយ៉ាងហោចណាស់ 17 អឺបានរលាកភ្លើងនិងស្រូបសារធាតុពលច្រើនការវិប្រហារនៃកងអាការុស៊ីនៅប៉ែកខាងជើងប្រទេសស៊ីរីបានបណ្ដាលឲ្យយោធាទូគីធ្លាក់ខ្លួនស្លាប់អស់ 3 នាក់ហើយការស្លាប់នេះគឺមកពីកំហុសនៃទីបញ្ជាការកងទ័ពទូគីដែលបានផ្ដល់ទិន្នន័យមិនត្រឹមត្រូវអំពីកន្លែងស្ថិតនៅនៃពួកភារវៈជនអង្ការអ៊ីស្លាមសេចក្តីនេះថ្លែងនៅសៀលម្សិលមិញដោយអ្នកនាំពាក្យវិមានក្រមឡាំងលោកឌីមីទ្រីបេស្កូវ យេសដាប់កាឆាយ៉ាពុពតិហេតុបានកាត់ឡើងព្រឹកថ្ងៃ9កុម្ភៈក្នុងប្រតិបត្តិការវាយប្រហារពីអាកាសទៅលើទីតាំងពួកភេរៈជននៃអង្គការរដ្ឋអ៊ីស្លាមនៅតំបន់ខាងជើងប្រទេសស៊ីរីជាគ្រោះការអភិបាលតែម្ដងដែលកងកម្លាំងរុស្ស៊ីដល់បំពេញប្រតិបត្តិការវាយប្រហារនោះគឺពឹងផ្អែកលើទិន្នន័យផ្ទាល់ដែលកងទ័ពទូគីជាដៃគូយើងអំពីទីតាំងនៃពួកភេរៈជនហើយមិនបាននឹកស្មានឡើយថាពេលនោះឯងក្នុងផ្ទៃក្រឡាដែលយើងវាយប
ពីប្រហារអចេតនាបែបនេះសេចក្តីខាងលើថ្លែងម្សិលមិញទៅពួកអ្នកកាសែតតាមស្ពានទូរទស្សន៍ដោយអ្នកនាំពាក្យរបស់ប្រមុខរដ្ឋរុស្ស៊ីលោកឌីមីត្រីពេស្កូវបានបន្ថែមថាមូលហេតុគឺមកពីមានចំណុចខ្វះខាតក្នុងការសម្របយោបល់គ្នាលោកប្រធាននាយកដីរុស្ស៊ីពូទីនបានសម្ដែងតាមទូរទស្សន៍នៅការរួមមរណៈទុកជូនសមាភិកីទូគីលោកអេរដូហានចំពោះការស្លាប់ដោយចៃដន្យអាក្រក់នៃពួកយោធាទូគីបីនាក់នោះ ពីពិភាក្សាគ្នាតាមទូរស័ព្ទនោះប្រមុខរដ្ឋទាំងពីរសម្រេចថាបង្កើនសហប្រតិបត្តិការយោធារវាងរុស្ស៊ីនិងទូគីនៅតាមទិសប្រយុទ្ធទល់នឹងអង្គការរដ្ឋអ៊ីស្លាមនៅលើដែនដីស៊ីរីចំណែកលោកអបនីយោរដ្ឋមន្ត្រីទូគីនុយម៉ាន់គូតទឺនុសពេលថ្លែងម្សិលមិញនៅពីមុខពួកអ្នកកាសែតក្នុងក្រុងមួយប៉ែកខាងលិចប្រទេសហាក់បីចែករំលែកមតិមូស្គូអំពីឧបទ្ទហេតុនេះបានប្រកាសថាសំខាន់គឺលោកប្រធាននាយកប្រដ្ឋពូទីនបានសម្ដែ
อุปัติเหตุอันเจตนา
ដែលកើតឡើងបណ្ដាលមកពីការផ្ដល់ព័ត៌មានមិនត្រឹមត្រូវដូច្នេះគឺចាំបាច់ត្រូវតែសម្របសម្រួលសកម្មភាពគ្នាឲ្យកាន់តែដិតដល់ឡើងបូកទាំងជាមួយសម្ព័ន្ធប្រទេសដែលនាំមកដោយសហរដ្ឋអាមេរិក យ៉ាងហោចណាស់មនុស្សបីនាក់បានបាត់បង់ជីវិតនិងរបួសប្រាំពីរនាក់នៅក្នុងក្រុមជួយដីកម្រិត6កន្លះសញ្ញា5រីកទ័រដែលបានវាយប្រហារក្បាលកោះមីនដាណាល់ស្ថិតនៅភាគខាងត្បូងនៃប្រទេសហ្វីលីពីនកាលពីយប់មិញនេះបាទតាមរបាយការណ៍របស់មន្ត្រីប៉ូលីសក្រុមជួយដីនេះបានបង្កឲ្យអាគារមួយចំនួនដួលរលំនិងបង្ខំឲ្យប្រជាជនត្រូវជម្លៀសចេញទៅកាន់តំបន់សុវត្ថិភាពសូមបញ្ជាក់ថាបាទតាមទីភ្នាក់ងារស្ទៀបស្ទង់ ភូមិសាស្ត្រអាមេរិកUSGS ចំណុចរំញ័រនៃក្រុមជួយដីខាងលើបានកាត់ឡើងនៅចម្ងាយប្រមាណជា13គីឡូម៉ែត្រភាគខាងកើតនៃទីក្រុងស៊ូរីកាលជាមួយនឹងជម្រៅដរៈគឺត្រឹមតែ10គីឡូម៉ែត្រក្រោមបាតសមុទ្រប៉ុណ្ណោះ នៅទូទាំងប្រទេសកម្ពុជានៅក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះបានកើតមានឡើងយើងស្ដាប់សុនមេសា លោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី7កុម្ភៈបានប្រកាសប្តឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកហេងសំរិនទៅកាន់តុលាការប្រមទ័នអន្តរជាតិពីបទឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិជាបណ្តឹងដែលលោកសំរងស៊ីយកព្រឹត្តិការណ៍កប្រាំដែលមានមនុស្សស្លាប់ច្រើនយកមកចោទប្រកាន់ប៉ុន្តែមួយថ្ងៃក្រោយមកលោកសំរងស៊ីដដាលបែរជាប្រែធាតនិយាយថាប្រធានគណៈបក្សទាំងពីរត្រូវចេះរស់នៅជាមួយគ្នា លើបណ្ដាញសង្គមFacebookរបស់ខ្លួនប្រធានគណៈបកប្រឆាំងដែលកំពុងវាន់កដោយមិនដឹងរូបនេះបានបង្ហោះវីដេអូរបស់លោកនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីនៅលោកអូកលឿនជាមួយគ្នានៅក្នុងប្រទេសម៉ាឡេស៊ីហើយអមដោយពាក្យមួយជួរថាយើងត្រូវចេះរស់នៅជាមួយគ្នាទន្ទឹមនឹងនេះក្រុមអ្នកវិភាគនៅកម្ពុជាដែលមានជាអាចលោកអ៊ូវរៈបានហៅលោកសំរងស៊ីថាជាអ្នកនយោបាយដែលគ្មានយុទ្ធសាស្ត្រមិនអាចទុកចិត្តបានទេចំពោះការនិយាយ
ដែលមានការប្រកាសថាលោកហ៊ុនសែនជាប្រធានបកកណ្ដាលអំណាចបានឡើយសូមស្ដាប់ប្រសាសន៍លោកអ៊ូវិរៈដែលវិជ្ជាយើងបានចាប់ផ្សាយកាលពីពេលកន្លងទៅ นั่นคือมือด้วยช่วงมันจังสีแต่จะรักษาโยบายระบบก้อนก่อนอัดชุบปั๊บเลยยึดสั่งโยบายในจริงๆก็เพื่อการมาทำเช่นมือด้วยที่ยึดสั่งเชียร์ยิ้มดันใบพิชาสาหรือเพียรต่อไรรวยตกเจ็บในบ้านรวยบุคคลไอ้รุ่นนั่นจะเป็นบ้านแล้วก็ชาลอการเติมเติมคนไทยก็ว่าเป็นนายก็เห็นคังหรือมือก็เป็นนายก็เห็นก็มันได้จะมูลหายหรือมือก็ได้เอาเปลือกตาก็แต่ด้านนั้นก็ได้เป็นนายก็เลิกขายก็เป็นซะก็เช่นแต่เป็นเตยเช้าแต่ก็ชุบเตยแต่ก็ชุบเตยเป็นนิส ปัจจุบันมันจึงเรื่องการชูนี่คือเป็นเมนที่ยุติธรรมได้บางยี่นั้นตกเจ็บลูกทำมือซีเสมอแต่อันเป็นเกี่ยวกับตัวทำมือซีแต่ก็โดนตายบาดตายของตายตายจะอะไรอย่างนี้การมารอมสมเป็นเจ้าท้ากันมาดอลปีนี้ตุลาการกัมพูชากำปองตายบรรโตดำเนินการดังประชังลูกซอมเรียงซีจำนวนบุญบันดังได้สรุปเจตประประมาณ1,530,000 ดอลลาร์ ដែលបញ្ហាពលករចំណាក់ស្រុកវិញគណៈកម្មការផ្ដល់ភាពស្របច្បាប់ដល់ពលករកម្ពុជានៅក្នុងសប្តាហ៍នេះបានជួបពិភាក្សាជាមួយរដ្ឋមន្ត្រីការងារនៃប្រទេសថៃនៅក្រុងបាងកកលោកហ៊ុនម៉ាណែតជាអនុប្រធានក្រុមគណៈកម្មការបានស្នើឲ្យភាគីថៃសហប្រតិបត្តិការដល់បង្កើនចំនួនការិយាល័យនិងលទ្ធភាពបង្កើនល្បឿនបើកផ្ដល់លិខិតឆ្លងដែនលិខិតធ្វើការនិងបានពលករកម្ពុជាទៅធ្វើការនៅបរទេសជូនពលករកម្ពុជា សូមស្ដាប់សេចក្តីរាយការណ៍របស់ខ្ញុំសុផលដែលវិទ្យុយើងបានចាប់ផ្សាយប្រទេសថៃបានឯកភាពអនុញ្ញាតឲ្យគណៈកម្មការផ្ដល់ភាពស្របច្បាប់កម្ពុជាចុះធ្វើការបើកផ្ដល់លិខិតឆ្លងដែនលិខិតធ្វើដំណើរនិងបានពលករកម្ពុជាទៅធ្វើការនៅបរទេស OCWC ជូនពលករកម្ពុជាដែលធ្វើការនៅតាមរោងចក្រសហគ្រាសដែលមានប្រើប្រាស់ពលករកម្ពុជាចាប់ពី80នាក់ឡើងទៅដល់ផ្ទាល់ ការសម្ដែងរបស់ភាគីថៃដូចនេះបានធ្វើឡើងបន្ទាប់ពីមានជំនួបពិភាក្សាមួយនៅក្រសួងការងារថៃរវាងលោកហ៊ុនម៉ាណែតអនុគណៈកម្មការផ្ដល់ភាពស្របច្បាប់ដល់ពលករកម្ពុជានិងរដ្ឋមន្ត្រីការងារថៃលោកសិរីឆៃឌីស្តាគុលជាលទ្ធផលបន្ថែមពីលើការិយាល័យបើកផ្ដល់ភាពស្របច្បាប់ដែលមានស្រាប់នៅក្នុងស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំទីក្រុងបាងកក ភាគីថៃបានឯកភាពអនុញ្ញាតឲ្យកម្ពុជាបើកការិយាល័យផ្ដល់ភាពស្របច្បាប់ចំនួន 5 កន្លែងបន្ថែមទៀតដែលមានទីតាំងស្ថិតនៅក្នុងខេត្តសមុទ្រប្រការឈុនបុរីបឋមធានីឆៈសុងសាវនិងខេត្តរះយ៉ងភាគីថៃនឹងជូនដំណឹងដល់កម្ពុជានៅទីតាំងទាំង 5 កន្លែងថ្មីនេះ
លើសពីនេះភាគីថៃនិងអនុញ្ញាតឲ្យកម្ពុជាចាប់ផ្ដើមចុះប្រមូលទិន្នន័យនិងបញ្ជាក់សញ្ជាតិដល់ពលករកម្ពុជាដែលមានបានព័ត៌មានចម្ពោះឡើងវិញក្រោយពេលដែលការិយាល័យបើកផ្ដល់ភាពស្របច្បាប់ដល់ពលករកម្ពុជាថ្មីទាំង5នេះដំណើរការទៅដោយរលូនមួយវិញទៀតការិយាល័យអន្តោប្រវេសន៍ថៃ នៅគ្រប់ទីតាំងនិងផ្ដល់ទិដ្ឋាការស្នាក់នៅដល់ពលករកម្ពុជាទាំងឡាយណាដែលមានបានព័ត៌ស៊ីចម្ពោះស្របច្បាប់និងទទួលបានលិខិតឆ្លងដែនលិខិតធ្វើដំណើរនិងបានOCWC ពីគណៈកម្មការផ្ដល់ភាពស្របច្បាប់របស់កម្ពុជា ជាមួយគ្នានេះភាគីទាំងពីរបានបង្កើតក្រុមការងារចម្ពោះកិច្ចមួយដើម្បីរៀបចំផែនការសកម្មភាពអនុវត្តនៅស្មារតីកិច្ចប្រជុំនេះដោយកំណត់ពេលវេលាយ៉ាងយូរ15ថ្ងៃដល់ក្រុមការងារចម្ពោះកិច្ចដើម្បីដាក់ចេញផែនការសកម្មភាពសម្រាប់អនុវត្តសូមបញ្ជាក់ថាកិច្ចប្រជុំដើម្បីសម្រួលការងារបន្ថែមម៉ោងនិងម៉ោងបម្រើសេវាដល់ពលករកម្ពុជានៅប្រទេសថៃនៅពេលនេះបានធ្វើឡើងបន្ទាប់ពីក្រសួងការងារកម្ពុជាចេញសេចក្តីជូនដំណឹង កាលពីថ្ងៃទី4ខែកុម្ភៈឆ្នាំ2017ក្នុងគោលបំណងផ្តល់ភាពងាយស្រួលដល់ពលករកម្ពុជាដែលកំពុងធ្វើការនៅក្នុងប្រទេសថៃចំពោះបញ្ហារវាងបំណុលកម្ពុជានិងអាមេរិកខាងវិញរហូតមកដល់ពេលនេះសហរដ្ឋអាមេរិកតាមរយៈអគ្គរដ្ឋទូតរបស់ខ្លួនបានប្រកាសចំហដាច់ណាត់ថាអាមេរិកគ្មានគោលការណ៍លុបចោលបំណុលរបស់កម្ពុជាដែលជំពាក់ចិត្ត5រយលានដុល្លារនោះទេ ប៉ុន្តែភាគីកម្ពុជាបានស្នើឲ្យសហរដ្ឋអាមេរិកបង្វែរបំណុលនេះទៅជាសកម្មភាពមនុស្សធម៌នៅក្នុងការបោះសម្អាតមីនដែលបន្សល់ពីសង្គ្រាមដែលរដ្ឋាភិបាលកម្ពុជាបានអះអាងថាអាមេរិកជាអ្នកបង្កឡើងនូវអនុជននៅក្នុងទសវត្សរ៍ឆ្នាំ1960ទន្ទឹមនឹងនេះដែររដ្ឋាភិបាលកម្ពុជាដែលបានបរាជ័យជាច្រើនលើកច្រើនសារនៅក្នុងការចរចាជាមួយរដ្ឋបាលរបស់លោកអូបាម៉ានិងចរចាសាជាថ្មីទៀតជាមួយរដ្ឋបាលរបស់លោកដូណាល់ត្រាំដើម្បីបង្វែរបំណុលនេះទៅជាសកម្មភាពមនុស្សធម៌វិញ RFI យើងងាកមកចាប់អារម្មណ៍ពីបញ្ហាដីធ្លីវិញម្ដងនៅក្នុងសប្ដាហ៍នេះរដ្ឋាភិបាលកម្ពុជាបានប្រគល់សិទ្ធជូនក្រសួងរៀបចំដែនដីនគរូបនីយកម្មឲ្យកោះហៅលោកស្រីសុយសុផានដែលជាប្រធានក្រុមហ៊ុនផានអ៊ីម៉ិចដែលជាអ្នកជំនួយមានកេរ្តិ៍ឈ្មោះមិនសូវល្អអំពីបញ្ហាដីធ្លីឲ្យចូលដោះស្រាយបញ្ចប់វិវាទដីធ្លីរវាងក្រុមហ៊ុននិងប្រជាពលរដ្ឋប្រមាណ 550 គ្រួសារអ្នកស្រីសុយសុផានបានប្រាប់វិទ្យុបារាំងថាលោកស្រីទើបតែទទួលបានសេចក្តីជូនដំណឹងរបស់ទីស្តីការគណៈរដ្ឋមន្ត្រីតែនៅមិនទាន់ទទួលបានលិខិតកោះអញ្ជើញពីក្រសួងដែនដីនៅឡើយទេ យ៉ាងណាក៏ដោយលោកស្រីសុយសុផានដែលមានកេរ្តិ៍ឈ្មោះមិនសូវល្អស្ដីអំពីបញ្ហាដីធ្លីនេះបានបញ្ជាក់ថាលោកស្រីគឺជាមនុស្សស្អាតស្អំរីករាយនឹងចូលរួមដោះស្រាយវិវាទដីធ្លីដើម្បីស្វែងរកយុត្តិធម៌ជូនខ្លួនឯងផងដែរ សូមស្ដាប់ប្រសាសន៍លោកស្រីសុយសុផានដែលវិជ្ជាយើងបានចាប់ផ្សាយតាមក្រសួងអីគេហៅទៅខ្ញុំរីករាយចូលរួមដើម្បីរកការពុតនៅណាខុសត្រូវអីខ្ញុំអខ្ញុំចង់បានប៉ុណ្ណឹងហើយបណ្ដឹងដាក់តាំងប្រហែលហ្នឹងជាពាក្យអត់ពុតផងពួកអីទៅតាមលេខចូលមកចាប់ដីខ្ញុំមករំលោភខ្ញុំហើយថាខ្ញុំទៅសំងមួយគាត់ខ្ញុំអត់មានសិទ្ធិពាក់ព័ន្ធអីផងហើយដីនេះចំពោះក្អែកអីចឹងមានដីខ្ញុំសេចក្ដីតាំងពីឆ្នាំ 96អ្នកទៅដាក់បួនប្រាំមួយអ្នកទៅដាក់ទៅចឹងមិនថាខ្ញុំអបានរិះរដ្ឋាភិបាលជួយស្រាវជ្រាវរកការពុតនឹងខ្ញុំរីករាយពួកឯងខ្ញុំអត់បានធ្វើអត់បានប្រព្រឹត្តខ្ញុំអកាលពីថ្ងៃពុធកន្លងទៅលោកឈូកមណ្ឌិតដែលជាអតីតអភិបាលក្រុងបាវិតត្រូវបានដោះលែងឲ្យមានសេរីភាពវិញហើយបន្ទាប់ពីលោកបានអនុវត្តទោសរយៈពេល 18 ខែចាប់សពគ្រប់សូមរំលឹកថាតុលាការកម្ពុជាកាលពីឆ្នាំ2013បានសម្រេចឲ្យលោកឈូកមណ្ឌិតដែលជាអតីតអភិបាលក្រុងបាវិតជាប់ពន្ធនាគាររយៈពេលមួយឆ្នាំកន្លះពីបទបង្ករបួសស្នាមដោយអចេតនានិងបង្កប់ឲ្យបង់ប្រាក់ពិន័យដែលសងចំនួនចិត្តសរុប 31 លានរៀលទៅដល់កម្មករងគ្រោះទាំង3រូបដែលរួមមាននុសាខនកែវនានិងប៊ុនចន្ទាបន្ទាប់ពីលោកឈូកមណ្ឌិតបានរត់គេចខ្លួនអស់រយៈពេល 3 ឆ្នាំនិងបានចូលខ្លួនមកឆ្លើយបំភ្លឺវិញដោយសមាជិកកាលពីឆ្នាំ2015កន្លងទៅ លោកអមសំអាតប្រធានផ្នែកឃ្លាំមើលនៃការពីសិទ្ធិមនុស្សនៃអង្គការលីកាដូរួមទាំងលោកច័ន្ទពុទ្ធិស័កដែលជាតំណាងសហគមន៍បង្កក់កាលពីរសៀលថ្ងៃទី 8 កុម្ភៈបានចូលឆ្លើយបំភ្លឺចំពោះមុខព្រះរាជអាជ្ញានៅក្នុងនាមជាជនសង្ស័យពាក់ព័ន្ធទៅនឹងអំពើហិង្សាដែលបានកើតឡើងកាលពីថ្ងៃទី 10 តុលាឆ្នាំ 2016 នៅក្នុងទិវាសិទ្ធិលំនៅឋាន លោកអមសំអាតបានបញ្ជាក់ថាព្រះរាជអាជ្ញាបានឲ្យលោករៀបរាប់អំពីរឿងរ៉ាវហិង្សាដែលបានកើតឡើងរវាងលោកនិងក្រុមសន្តិសុខសូមស្ដាប់ប្រសាសន៍លោកអមសំអាតដែលវិជ្ជាយើងបានចាក់ផ្សាយ ខ្ញុំមិនដែលប្រព្រឹត្តហើយក៏មិនដែលស្គាល់អ្នកទាំងពីរអ្នកដែលថ្នាក់ខ្ញុំនឹងផងហ្នឹង
chẳng tới nhóm có xin riêng cốt ông bị nhóm trở rộng ông bươi hăng xa vì không xong được sắp trăm của mùi nhạc để vì đồng lực nhóm hoài miền được bu hoài miền chuộp thằng khó tăng từ sạp thằng phòng. Trong cái đó cứ gọt tha dương nhân xâm nộp bộ ấy. Chẳng cứ đi mũi cứ xong tầm lẹ xong cầm bào miền ca cho tập cánh vì bùa dương dìa chân đồng lúa thì tí dương xâm nộp bộ ấy bệ nhá lục sư ca sao chiêu. Đó là không sao được sắp trăm của mùi nhạc là vì lục nhóm nắng. Ai lục sư thật tiền tiền xâm nong phần mát hay chấm mình tiền tiền xâm nong thế cứ xâm mọi ạn ở vô tờ tờ tạo cho bác và khổng ca. Rồi phụ kê một toàn tiền tớ vô nhưng đang đặt phụ kê khai trò ai chất nghiên lời tới với những tiền xâm nong nữa bạn. RFI กระทำทนายประวัติประมุ่นกุมเพะกู้จิตทนายจงกล่าวหายได้กรมประชาธรรมนุญบานบรรจับสาวนาการบอกล้วนเลือบันดังทรงลุกชั่วจนบริเตได้ส่องสายทาเจียจนจิตเวียดนามเจียจราโดยเนี่ยได้ประดังดาวิกนาปัสสังครูเจียสาวนาการคือบานจับดามตั้งปีจงไทยแมกรามโมกระหดดอทไงตีประมุ่นกุมเพะกรมประชาธรรมนุญเนี่ยเหมือนตอนบานลุกชั่วจนบริเตนามแนนลอยเตขณะได้โกจบอกรุงหนึ่งประกาศสปอร์ลพิบัญชีชั่วในบอชนาวเชื่อเพลกาและทนายตีดับปีกุมเพะขังบุกได้ไล่กระทรวงปฏิทานเร่งกาปิดามสัปด
ហើយក៏មិនមែនជាលើកទីមួយទេហើយក៏មិនមែនជាលើកចុងក្រោយដែរដែលក្រសួងបរិស្ថានបានរៀបចំកម្មវិធីផ្សេងៗបង្ហាញពីការខិតខំប្រឹងប្រែងរបស់ខ្លួនកម្មវិធីដែលរៀបចំឡើងដោយក្រសួងបរិស្ថានជាហោហែមិនដាច់នេះធ្វើឲ្យសាធារណមតិកើតជាចង្អល់ថាតើក្រសួងបរិស្ថានបង្កើតបានសមត្ថផលអ្វីខ្លះសម្រាប់ជាតិសូមស្ដាប់សេចក្តីរាយការណ៍របស់វណ្ណសុគន្ធាដែលវិទ្យុយើងបានចាប់ផ្សាយនាយកពីសមត្ថផលការងាររបស់លោកសាយសំអាតក្នុងនា
ដែលមានការប្រកាសថាមានការបោះឆ្នោតជ្រើសតាំងប្រធានសភាជាតិនៅក្នុងក្រសួងការតម្រង់ការតំណងនិងការគ្រប់គ្រងរៀបចំដំឡើងប្រាក់ខែដល់ឧស្សាហកម្មនៅអាគារក្រសួងថ្មីជាដើម ចំណែកកិច្ចការការពារផ្នែកប្រធានវិញលោកសៃសមាលបានធ្វើការត្រួតពិនិត្យនិងវិដំឡៃឡើងវិញលើគម្រោងអភិវឌ្ឍន៍ដីសម្បត្តិសេដ្ឋកិច្ចណាដែលប៉ះពាល់ដល់ប្រជាពលរដ្ឋនិងដែលមានការកាប់បំផ្លាញព្រៃឈើជាលទ្ធផលមកដល់ពេលនេះក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ចចំនួន25ក្រុមហ៊ុនបានត្រូវក្រសួងប្រធាននីរិកោអញ្ញាប័នបាននិងដកហូតយកដីមកវិញ លោកសៃសមាលក៏ជាអ្នកស្នើសុំឲ្យមានការបែងចែកការគ្រប់គ្រងដីសម្បត្តិសេដ្ឋកិច្ចច្បាស់លាស់ជាមួយក្រសួងកសិកម្មផងដែរអនុលោមតាមនេះក្រសួងប្រធានបានផ្ទេរគម្រោងដីសម្បត្តិសេដ្ឋកិច្ចចំនួន78កន្លែងនិងតំបន់អភិរក្សព្រៃឈើ18កន្លែងទៀតទៅឲ្យក្រសួងកសិកម្ម កិច្ចមកដល់ពេលនេះក្រសួងប្រធានកំពុងគ្រប់គ្រងតំបន់ការពារធម្មជាតិចំនួន45កន្លែងស្មើនឹងជិត6លានហិកតានិងរបៀងអភិរក្សជីវៈចម្រុះ1.4លានហិកតាទៀត មានវ័យ 37 ឆ្នាំលោកសៃសំអល់គឺជាកូនប្រុសរបស់លោកសៃឈុំអនុប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រធានព្រឹទ្ធសភាខ្មែរមុនកាន់តំណែងជារដ្ឋមន្ត្រីក្រសួងបរិស្ថាននៅក្នុងឆ្នាំ 2013 លោកសៃសំអល់បានបញ្ចប់បណ្ឌិតផ្នែកជីវវិទ្យានៅក្នុងប្រទេសអូស្ត្រាលីបច្ចុប្បន្នលោកគឺជារដ្ឋមន្ត្រីដែលលេចធ្លោនិងវ័យក្មេងជាងគេនៅក្នុងចំណោមរដ្ឋមន្ត្រីទាំងអស់របស់រដ្ឋាភិបាលនៅក្នុងអាណានិគម លោកក៏ជារដ្ឋមន្ត្រីទីមួយដែលទទួលបានការកោតសរសើរដោយផ្ទាល់មាត់ជាសាធារណៈពីសំណាក់លោកនាយកមន្ត្រីហ៊ុនសែនផងដែរលោកអេងឆៃអៀងមន្ត្រីចុងខ្ពស់របស់គណៈបកសង្គ្រោះជាតិនិងជាប្រធានគណៈកម្មការទីមួយនៃរដ្ឋសភាបានវិតម្លៃថានៅក្នុងកិច្ចការពីផ្នែកបរិស្ថានលោកសៃសំអាតបានដាក់ចេញគោលនយោបាយការពីបានល្អក៏ប៉ុន្តែការអនុវត្តវិញនោះគឺមិនទាន់មានអ្វីជាដុំកំភួននៅឡើយទេ នេះក៏ព្រោះតែលោកអេងឆៃអៀងនៅតែមើលឃើញពីការកាប់បំផ្លាញព្រៃឈើការបំពុលបរិស្ថាននៅតែកើតមានហើយកិច្ចខិតខំការពារធនធានធម្មជាតិក៏នៅមានការយកចិត្តទុកដាក់តិចតួចដែរដូចគ្នានឹងលោកអេងឆៃអៀងដែរលោកមីនីអ្នកសិក្សាស្រាវជ្រាវនៅវិកអភិវឌ្ឍសង្គមក៏យល់ថាការអនុវត្តការការពារព្រៃឈើនៅតែមានដូច្នេះហើយលោកចង់ឃើញក្រសួងបរិស្ថានមានវិធានការក្តៅជាងរដងនិងមានយន្តការបន្ថែមទៀត យ៉ាងណាក៏ដោយទាំងលោកអេងឆៃអៀងនិងលោកមាននីសិតតែទទួលស្គាល់ថាក្រសួងបរិស្ថានរបស់លោកសៃសំអល់ជាក្រសួងមួយដែលសកម្មនិងលេចធ្លោជាងក្រសួងមួយចំនួនទៀតសម្រាប់អាណត្តិទី 5នេះ
Young Banchapkas and Capitaka come with cheaper jams up at last, they be looming at Gam Lay. Tulaka, Krong Hum Ping, Nung Bak Savanaka, Jum Lum Jum Re, Lose a numbering, bans some lap looking at Gam Lay, Nutnai, Tim Muy Minikamogni, Lookman at Gam Lay, that she never appears and come, Nung China and you buy dollar by the bank, Trabank, Kitako, bans some lap, Capitan IT, Dabka, Pi Pond, Dabramui. តែយ៉ាងណាក៏ដោយសំណុំរឿងនេះមានតែជនសង្ស័យម្នាក់តែប៉ុណ្ណោះដែលត្រូវបានប៉ូលីសចាប់បានភ្លាមៗនោះគឺឃាតករអឺតអាងដែលហៅថាជួបសម្លាប់ដែលត្រូវបានតុលាការចាប់ប្រកាន់ពីបទធ្វើមនុស្សឃាតគិតទុកជាមុននិងកាន់កាប់អាវុធខុសច្បាប់ដែលគ្មានការអនុញ្ញាត កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិនយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាកាហ្វេហ្វូណុនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS ម៉ាស៊ីនតែក្តៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកព្រឹត្តិការកម្ពុជាប្រចាំថ្ងៃនៅក្នុងឆ្នាំ2015ព្រះអង្គម្ចាស់នរោត្តមរណរដ្ឋដែលកាលនោះព្រះអង្គត្រូវបានតែងតាំងជាប្រធានគណៈបរិជនិយមហ៊ុនសែនឡើងវិញព្រះអង្គបានសន្យាថានឹងលុបចោលបំណងរបស់ប្រជាពលរដ្ឋទាំងអស់ ចាប់តាំងពីមានបន្ទូលនេះម្ដងហើយម្ដងទៀតលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានប្រតិកម្មចំពោះការសន្យានេះជាថ្មីម្ដងទៀតនៅថ្ងៃពុធទី8ខែកុម្ភៈលោកហ៊ុនសែនបានបញ្ជាឲ្យអាជ្ញាធរចាប់វាខ្នោះអ្នកនយោបាយណាដែលឃោសនាសន្យាលុបបំណុលជូនប្រជាពលរដ្ឋដែលជំពាក់មីក្រូហិរញ្ញវត្ថុនិងធនធានគារនៅពេលដែលគណៈបកពួកគេជាប់ឆ្នោត លោកនាយរដ្ឋមន្ត្រីហ៊ុនសែនចាត់ទុកថានេះគឺជាការឃោសនាបែបប្រជាភិថុតដើម្បីកេងចំណេញនយោបាយនិងជារឿងដែលមិនអាចទៅរួចលោកនាយរដ្ឋមន្ត្រីចំអកថាការសន្យានេះអាចធ្វើទៅបានលុះណាតែពួកគេធ្វើបដិវត្តរំលាយរបបប្រជានិយមហើយបង្ការរបបមួយថ្មីដោយរបបប៉ុលពតដែលពលរដ្ឋគ្រប់រូបមិនជំពាក់បំណងគ្នាឡើយ តើអាចទៅរួចដែរទេចំពោះការលុបបំណុលជំនួសបរិវត្តយើងស្ដាប់សេចក្តីការដែលរៀបចំឡើងដោយអេងគីមហុងលោកអិនចាន់នីប្រធាននាយកប្រតិបត្តិនៃធនាគារអេស៊ីលីដាបាទតែក៏មកយើងមិនតាន់មិនដែរគេមានទេបាទប៉ុន្តែបើសិនជាកម្មវិធីនយោបាយកំណត់អញ្ចឹងណាវាអាចជាការគម្រាមកំហែងមួយដែរបើសិនជាគណៈកំណត់គោលនយោបាយអញ្ចឹងគេគាត់វិជាការគម្រាមកំហែងនោះគឺឲ្យយើងលំបាក เรื่องนั้นมันอาจจะเรื่องเลือกที่เราเด็กในประเทศเองใช่ไหมในประเทศเดียกาโตรุปยาบาลอย่างนี้รุปยาบัตโตะมาได้ยินกระทำมันอ่านยิ่งต้องมีเงินในประเทศเดียยังการคือการดาวประกาศโฆษณาบางอย่างยิ่งรุ่งค้านยิ่งรุ่งค้านเพื่อเอาใจรังสิตนั้นเนี่ยมีที่จะบุกบอลแต่ละประกาศการลุกจำนวนอายุจนมีขนาดปะจำนวนอย่างนี้ว่า លោកហួតអេងតង់ប្រធានសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជានិងជាអគ្គនាយកនៃគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហត្ថកសិករបើក្រាន់តែនិយាយអាចទៅរួចតែប្រសិនតែធ្វើគឺមិនអាចទៅរួចបានទេណាមូលហេតុទីមួយឥឡូវនេះប្រទេសជាតិរបស់យើងកំពុងតែមានការរីកចម្រើនសេដ្ឋកិច្ចរបស់យើងកំពុងតែមានការរីកចម្រើនជាប្រវត្តិរបស់មួយក៏គាត់ត្រូវការពង្រីកអាជីវកម្មរបស់គាត់កាន់តែធំឡើងដូច្នេះ គាត់ត្រូវការដើមទុនកាន់តែធំឡើងធំឡើងអញ្ចឹងបំណុលសរុបទាំងអស់របស់គាត់គឺវាអាចនឹងធំឡើងដែរអញ្ចឹងទីមួយវាសារតែបំណុលនឹងវាធំឬមិនបាក់មួយដល់ការលុបចោលទាំងស្រុងវាអាចធ្វើទៅរួចទេយូរយូរប្រកាសវាមិនអាចទៅរួចសាស្ត្រាចារ្យផ្នែកសេដ្ឋកិច្ចលោកតេងដលុច លោកចាន់សុផាលនាយកមជ្ឈមណ្ឌលសិក្សាគុណនយោបាយនិងជាអ្នកវិភាគសេដ្ឋកិច្ចជឿថាទៅមិនរួចទេដោយសារបំណុលមានទំហំធំធេងណាស់ហើយគ្រាន់តែមានមីក្រូ ហិរញ្ញវត្ថុមួយគឺមានបំណងដល់ទៅ7-8ពាន់លានដុល្លារបានផ្តល់ជាប្រាក់កម្ចីទៅឲ្យប្រជាពលរដ្ឋហ្នឹងណាតាមនេះក៏វិស័យហិរញ្ញវត្ថុមីក្រូហិរញ្ញវត្ថុផងនៅធនាគារទៀតធនាគាររដ្ឋ
ตามปอนเรียนมาแล้วเกี่ยวกับวิชาเกี่ยวกับมือมันอาจยกไปซองเอาไปเรียนที่มีกรอบอะไรถอดมาเกี่ยวกับช่วยยังไตรตรองเกี่ยวกับลูกหุ่นเองต้องบังคับปีละตะเพียบในไอทัวร์ตะบาน การลุกเจ้าตอนนั้นมิ้นไปตั้งยมมาตอนคริสเตียนไอ้ยุ่นหนึ่งจังมันแมนลุกเจ้าตะเตนเตมันกันนั่นที่มวยที่จีบรถต่างอ๋อคือก็จะไม่ใช่แต่เราการดำต้นยกตัวประกอบอาชีพการเซ็นเซ็ง ไอ้ตู้จีนลูกเจ้ามาลองนั่งกับเตียงหอแต่ลูกเจ้ามาลองตู้ตัวแต่เต้าเบี้ยไอ้ลูกมันเอาบอกกับเตียงบรอดต่างอ่อนต่างบานเต้ที่ก็เนื้อแต่เต้าดาใช้ซาลังเวงเต้หน้าเลยเต้หน้าได้ตู้จีนเต้จีนเลื่อนยังไม่กระได้ก็ไปเชียร์บรอดเนื้อแต่เมียมันเอาระบอกล้วนจังยังเดียวมันอาเจียรุ่นเต้ได้ซาแต่เศรษฐกิจยังไม่จุดร้านแต่โรคตัวเตียงระบอกไปเชียร์บรอดก็ไปการอัดทมเต๋อทมเต๋อไปชื่อก็เต้าการอัดทมทำจานใจจานใจ สัตว์ประจำภายในเศรษฐกิจโลกเต็งเดลุยว่าวิ่งอันนั้นคือตรงมือตบมือกัดนมวัดตุ้งตาตะเตะกามเชียร์มาตะเตะตุ้งเลี้ยงสายจางลงมาสมองเลยตีเตอร์คือการปลุกเราจะเข้ามาสัญญาณว่าสายสัญญาณลบน้อยเลี้ยงเงี้ยนั่งอยู่ตุ้งเลี้ยงเงี้ยคือการอะไรเขาไอ้ออกดีจีดมันยังไม่คุ้นที่เลี้ยงอยู่ตุ้งคือความสัมพันธ์กับคนจะมองซึ่งคือความสัมพันธ์ที่เราจะเข้ากับคนที่เป็นเด็กน้องกับเราก็ยิ่งตุ้งยิ่งมุ้งที่อังกฤษอะไรที่ไม่คำบอกคนรู้ที่
ហើយទីនេះគឺនោះក៏មានបង្ហាប្រការផ្សេងការសង្គមនឹងទៅឲ្យអ្នកផ្សេងទៅកាយនោះដើម្បីគឺជាកម្មដ៏ស៊ីតែលោកអន្តនីថាដើម្បីកម្អល់មានបញ្ហារវាងអ្នកខ្ចីនិងអ្នកឲ្យលុយគេខ្ចីត្រូវមានបែបបទត្រឹមត្រូវតែជំនួសច្បាប់របស់ប្រទេសមានជាធម្មតាមានច្បាប់ហិរញ្ញវត្ថុមានច្បាប់កិច្ចសន្យាមានហើយទីទីស្នាក់នៅឲ្យខ្ចីទាំងអស់ទាំងជំនួយគេទាំងគ្រឹះសាមីក្រូហិរញ្ញវត្ថុនឹងយល់ឲ្យអតិជនរបស់ខ្លួ
ແລະລະຄົບໂລກຈັນສຸພານມີການຈະເຈີຄືຊາຕາມທີ່ບັນດາບັນດາບັນດາປະຊາປະຊາກຶດຄູປີກົນນະໂຍບາຍສຳນັກຊາຍຈິດໃນກະເນຍຈິດໃນກຳປູເຈຍຕະໂລຈີສະມາຄົມຄືທາງມີໂຕຫັ້ນລະຄົບລົກຮົດທະພິບາກກົວຈໍຮ່ວມຈໍາໄນຢ່າງລົມເລັກໂຕຊິຫມួយປໍລັດລົກຮົດອ້າຍຕົງຂ້ອຍລົກຍັງຕ້ອງຍັງຈັດຖ້າຍັງ ដាក់បន្ទុកទៅលើរដ្ឋាភិបាលឲ្យគាត់ទទួលខុសត្រូវរឿងហ្នឹងក៏ដូចជាអត់សមណារឿងរដ្ឋាភិបាលគឺជារឿងរដ្ឋាភិបាលគាត់គាត់តែមានកាតព្វកិច្ចក្នុងការទទួលផលិតអ្នកផ្ដល់កម្ចីហ្នឹងឲ្យវាផ្ដល់កម្ចីទៅតាមបរិស្ថានត្រឹមត្រូវសម្រាប់វិជារឿងទទួលខុសត្រូវរបស់អ្នកផ្ដល់កម្ចីហើយនិងអ្នកទទួលកម្ចីអ្នកផ្ដល់កម្ចីគឺជាវិស័យឯកជនគឺជាធនាគារឯកជន ក៏ដាក់ដើមទុនយកមកដើម្បីអភិវឌ្ឍសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាយើងទៅប្រជាជនកម្ពុជាយើងត្រូវតែដើមទុនយកទៅពង្រីកមុខរបររទួលទីរបស់គាត់អញ្ចឹងវាជារឿងទទួលខុសត្រូវរវាងអ្នកដល់កម្ចីនិងអ្នកទទួលកម្ចីនេះគឺជារឿងទូទៅទីទីហ្នឹងរីករដ្ឋាភិបាលគាត់មានទូនាទីមើលការខុសត្រូវដែលតើការផ្ដល់កម្ចីនិងទទួលកម្ចីហ្នឹងវាមានត្រឹមត្រូវមានជាត្រឹមត្រូវដែរឬក៏អត់ យើងមិនអាចដាក់បន្ទុកទៅលើរដ្ឋទេនៅពេលដែលមានការផ្ដល់កម្ចីរវាងទីផ្សារឯកជននិងទេជនដែលអ្នកទទួលកម្ចីហ្នឹងសាស្ត្រាចារ្យផ្នែកសេដ្ឋកិច្ចលោកតេងដេឡុចបាទវាជាកិច្ចប្រតិបត្តិការរបស់រដ្ឋាភិបាលផងដែរដើម្បីជួយសម្រួលដល់ពលរដ្ឋធ្វើយ៉ាងណាដើម្បីអ្នកតែផ្នែកទីផ្សំស្របហើយនឹងអត្រាការប្រាក់ដល់ពលរដ្ឋទៅផ្សេងទីទៀតនេះមិនតម្លៃសមរម្យទៅគាត់មិនអាចមានលទ្ធភាព ទៅទីតួផ្សេងប្រដាប់នឹងការឆ្លាក់ឡើងនឹងជាបញ្ហាមួយបញ្ហាទីទៀតពាក់ព័ន្ធជាមួយនឹងការដំណើរការនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចនៅពេលដែលសេដ្ឋកិច្ចដំណើរការល្អវាមានវត្តមានសេដ្ឋកិច្ចដំណើរការបោះដូរទំនិញធ្វើឲ្យកម្រិតជីវភាពគាត់
ដឹងបានកម្រិតណាដែរចំពោះការខ្ចីបុលធនាគារឬក៏គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនោះលោកអិនចានី ក៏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 ក
ក៏ចង់ជ័យទុនឲ្យគាត់មកជួយចាំមកព្រឹករួមរបស់មកថ្ងៃក៏គាត់ចង់ជិតទុយចាំនឹងឲ្យតបានលុយជ័យហ្នឹងនិយាយពី15ឆ្នាំទៅ 20 ឆ្នាំបុណ្យចា តែឡូវនេះពេលវេលារបស់គាត់គឺមានតម្លៃខ្លាំងមែនតើប្រសិនបើមានការយឺតយូររបស់គាត់ដល់សេវាកម្មរបស់គាត់តែនេះគឺគាត់មុខតែកំព្លែនថាអូដល់សេវាកម្មយូរខាតពេលវេលារស់ពីរបស់គាត់ងន់ហ្នឹងគាត់ទៅជាការរីចម្រើនមួយរបស់ប្រជាពលរដ្ឋរបស់យើងទី២ទៀតគឺយើងឃើញថាជាពលរដ្ឋគាត់ចាប់ផ្ដើមចេះគិតគូរប្រៀបធៀបថាស្ថាប័នណាផ្ដល់ កំចីមានអត្រាការប្រាក់ទាបស្ថាប័នណាផ្ដល់កំចីមានលក្ខខណ្ឌធូរស្រាលជាងស្ថាប័នណាគឺគាត់នឹងសិតគាត់ចេះវិភាគាត់ជ្រើសរើសបានល្អខ្លាំងមែនទែនលោកសាស្ត្រាចារ្យតេងដលុចអូការខ្ចីរបស់យើងច្រើនខ្ញុំឃើញថាតាមការអង្កេតគឺគាត់មិនបានពិចារណាបានវែងឆ្ងាយឬក៏គិតគូរអំពីផែនការអាជីវកម្ម មួយច្បាស់លាស់ទីទីទៅគាត់ខ្ចីលុយជាបណ្ដាសន្នខ្ចីលុយដើម្បីទិញដីធ្លីទិញផ្ទះសម្បែងទិញចៅថាអាចជន់ភពផ្សេងៗដូចជាឡានជាវិញដែលយើងមិនមកខាត់លុយទិញទេប្រសិនបើគាត់ខ្ចីលុយនេះទៅធ្វើការសម្រាប់ផលិតកម្មទិញពូរីកនេះគឺជួយដូរអាជីវកម្មពាណិជ្ជកម្មរបស់គាត់គឺគាត់អាចបង្កើតលុយកាន់តែច្រើនមុនដើម្បីទូទាត់ប៉ុន្តែបើគាត់ខ្ចីលុយទៅទិញរបស់ទាំងនោះខ្ញុំទៅខ្លះពេលដើម្បី ខ្លៃឬមួយអាចរបស់ខ្លៃឯកលានរបស់ប្រទេសខ្មែរយើងនឹងខ្លៃយើងទៅវាបញ្ចុះតម្លៃតាមពេលវេលានេះព្រោះគាត់កាន់តំណងក៏បាទវិស័យបារាំងត្រជាតិ RFI គណៈទីឡាយតំណែងថ្នាក់ដឹកនាំតំណាងរាស្ត្រនិងតំណែងប្រធានក្រុមប្រតិភិទ្ធនៅក្នុងរដ្ឋសភានេះមានន័យថាតំណែងជាដៃគូសន្តានានៅក្នុងរដ្ឋសភារវាងលោកកឹមសុខានិងលោកសောខេងត្រូវបានរំលាយយ៉ាងស្រងហើយបន្ទាប់ពីរដ្ឋសភាកាលពីថ្ងៃទី31ខែមករាបានអនុម័តលើសំណើសុំធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាលើប្រកាស48ថ្មីបីស្ដីអំពីការលុបចោលតំណែងប្រធានក្រុមប្រតិភិទ្ធនៃរដ្ឋសភារបស់លោក កឹមសុខាដែលមានឋានៈស្មើនឹងនាយករដ្ឋមន្ត្រីនេះបបអាយតាមសេចក្តីសម្រេចរបស់រដ្ឋសភាចុះថ្ងៃទី10ខែកុម្ភៈប្រធានគណៈបកប្រឆាំងលោកសំរងស៊ីនៅថ្ងៃនេះបានបញ្ចេញសារប្រតិកម្មទៅនឹងគម្រោងវិសោធនកម្មច្បាប់ថ្មីមួយដែលលោកចង់សម្ដៅទៅលើច្បាប់ស្ដីពីគណៈបកនយោបាយលោកសំរងស៊ីបានហៅការធ្វើវិសោធនកម្មច្បាប់នេះថានឹងធ្វើឲ្យមានប្រព័ន្ធបកតែមួយឡើងវិញដោយកាលពីសម័យកុម្មុយនីប្រតិកម្មរបស់លោកសំរងស៊
ប្រធានឬអនុប្រធានគណៈបកនយោបាយបានទី
Rup thot nơi thang ngay ní, ai khó phì rup thot là tu Eiffel lợi trong chân năm bì quan đạp rằm bì. Rup thà ạ chà rì dạ đó là bầy lọc bàn đầm nát bà tiết bà răng đại tiết tiên phía tiết chó ai tiết tiết nà dàng chân chân kê bóng phót nơi lợn lộn ní nâng miên rập bóng cà phì. ạ chà rì dạ bà thọ cầm bố chương bầy rồi mẹ thua âm bì đáy cho ạm đáy cân đà công bà rí chương mùi nâng xôn cho bà đất cân tùy phânê nâng bộ mất sừng sáng nâng trời bốt đai rập bóng cánh chọ đọc bùa rập bóng cánh chọ đáy xong láng nâng bây cặp bầm thói cổ hà nị phây phê rập bạc cầm Lúc đó xảy ra những cái nhà chiếc tí cổ rộp Cảm ơn thị phố đề bởi áp bệnh mùi máu đã bỏ vì chú bà răng bật chít RFI nơi bởi xin ní bàn trên mục đó tìm bằng chọc Số mà con lúc nè đã bàn bằng sát cảm ơn thị phố đề miên đã bỏ vì chú bà răng bật chít RFI Cảm ơn thị phố đề bởi áp bệnh mùi máu đã bỏ vì chú bà răng đã rịp trong chung đại niên thiếm Nâng vươn mộc chú luôn là niên chi bằng to tết nơi dụng ní Thì chạp vì mong bàm bí đồng mong bàm bà dục Số mà con xịt thát để bàn bình chiếc này bà chạy kể tì. Nơi bình ní nhìn khi ông mở đất Monica, nâng xạ ca rây vị trụ bà răng, số mà con nâng xôn chùm đẹp liền.